្ញុំត្រូវការយល់និងការគ្រប់គ្រងពីប្រជាជនកម្ពុជាឲ្យคลายទៅជាចលនាជាតិដើម្បីគ្រប់គ្រងការសម្រេចបាននៅព្រៃជីកហ្វូណុនដីជូរបស់យើងគម្រោងប្រជាថ្មីសម័យថ្មីប្រជាប្រស័យរីករាយត្រេកអរប្រសិនតានាងពូនន់ដៃជូតម្លៃបបោផលប្រយោជន៍តបជាប់ទន្លេទៅកាន់សាមុនសែនលបរសនអនុវ័យមកព្រៀងជាសមិទ្ធផលក្រោមទីសន្តិភាពបបោផាញៀនរួមគាំទ្រតាមគំនិតពុកសែនដែលជួអាយឯកឧត្តមសុនចន្ទថុលជាសេនាធិការឡសំណាញ់ទៅប្តីដឹកនាំបន្តនាំជាតិនគរចម្រើនពេកក្រៃណាស្វែងរួមរួមគ្នាវិញជាតលងមួយលូតលាស់បោះពួយសម្រេចផ្លែផ្កាទស្សនបញ្ញកោនត្រឹមត្រូវមហាជួយដល់ខេមរាកុំកើរុងរឿងរងប្រជាខ្មែរសម័យថ្មីប្រជាប្រស័យរីករាយត្រេកអរប្រសិនតានាងពូនន់ដៃជូតម្លៃបបោផលប្រយោជន៍តបជាប់ទន្លេទៅកាន់សាមុនសែនលបរសនអនុវ័យមកព្រៀងជាសមិទ្ធផលក្រោមទីសន្តិភាពបងប្អូនផាញៀនរួមគ្នាគាំទ្រតាមគំនិតពុកសែនដែលជួអាយឯកឧត្តមសុនចន្ទថុលជាសេនាធិការឡសំណាញ់ទៅប្តីដឹកនាំបន្តនាំជាតិនគរចម្រើនពេកក្រៃណាស្វែងរួមរួមគ្នាវិញជាតលងមួយលូតលាស់បោះពួយសម្រេចផ្លែផ្កាយុទ្ធសាស្ត្របញ្ញកោនត្រឹមត្រូវមហាជួយដល់ខេមរាកុំកើរុង